ក្តីនៅលើសង្វៀនរួមមានចៅក្រមទី1លោកលងវិបុលចៅក្រមទី2លោកជ្រាសុភាចៅក្រមទី3លោកខនច័ន្ទគុណរងចៅក្រមទី4លោកលងវណ្ណធនចៅក្រមទី5លោកឌួងបរិយអ្នកដើរកាត់ក្តីនៅលើសង្វៀនគឺលោកមិនសមឿនជំនួបមិត្តភាពអន្តរជាតិគូទី2ដែលជាគូទី4ហើយក៏ជាគូចុងក្រោយបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគីមានវ័យ17ឆ្នាំកម្ពស់1.70ទម្ងន់63គីឡូក្រាម500គីមានស្រុកកំណើតនៅសង្កាត់ទលេបសាខណ្ឌចំការមនរាជធានីភ្នំពេញប្រវត្តិនៃការប្រកួតរបស់កីឡាករបង្គោលក្រហមបាន29លើកឈ្នះ25លើកចាញ់4លើកមិនធ្លាប់ស្មើរាប់រួមគូប្រកួតឲ្យសឡប់បោះបង់ចោលការប្រគួតនៅលើសង្វៀនបានចំនួន12លើកគេវឹកហាត់នៅក្នុងក្លឹបអេភូថងកៃឡាគ្រូបង្វឹកគឺលោកអធិរាជជំគង់ទឹកអេភូថងជាឪពុកបង្កើតរបស់កីឡាករបង្គោលក្រហមសូមលោកលោកស្រីអបអរសាទរនិងលើកទឹកចិត្តដល់កីឡាករកំពូលអ្នកប្រយុទ្ធរន្ទះជើងដាច់ព្រលឹងមេមេឃីកីឡាករនៃព្រះរាជាណាចក្រថៃជាលើកទី1មកកាន់សង្វៀនផាសុកភាពម៉ាស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍គីមានវ័យ24ឆ្នាំកម្ពស់ 1.68 ទម្ងន់63គីឡូក្រាម500ដូចគ្នារាល់ធ្វើការប្រកួតបានចំនួន60លើកឈ្នះ50លើកចាញ់10លើកមិនធ្លាប់ស្មើរាប់ដួលគូប្រកួតឲ្យសន្លប់បានចំនួន15លើកដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធកណ្ដាប់ដៃពិឃាតរន្ទះជើងផ្ដាច់ប្រលឹងកាប់កុនលេបាទជាបាទលោកលីស៊ីនៅពីកាសមកក្រឡាក្រាងទៅសង្កាពីទៀតនឹងកាប់ឆ្លែកបាទនៅទីប្រហែលជានៅថៃក្នុងប្រភេទមាន63គីឡូក្រាម500បាទចាក្តីលឹកលឹកបាទដល់សម្លាញ់សម្លាញ់របស់បាទជាតិផងបាទហើយសូមប្រកាសជូនដល់ដំណើរជាតិក្រុមនិងមិនណាត់ជាតិផងដែរដែលលោកតាំងតែទស្សនានៅកម្មវិធីនេះបាទបាទសូមអរគុណជំរាបជូនទីក្រុមនៃជាតិនៃប្រៃមុននឹងទស្សនានៃការប្រកួតគឺមិត្តភាពអន្តរជាតិផងដែរទៅក្រោយបន្តិចបាទដើម្បីជំរាបជូនអំពីការប្រកួតរវាងកីឡាករជឿនសវណ្ឌៀសបាទមកពីក្លឹបមួយរសៃប្រងគុំម៉ែជាមួយនឹងកីឡាករលងខេតមកពីក្លឹបខ្លារខិនរត់បងប្អូនប្រហែលជាឆ្ងល់ហើយបាទហេតុអីបានស្មើបន្តិចព្រោះថាគឺជាការប្រកួតលើជើងសំខាន់បន្តិចបាទចឹងថ្ងៃនេះបាទដោយសារគណៈកម្មការຕົកខាងក្រោមគាត់បានជម្រាបជូនទឹកមកបងប្អូនចឹងបងប្អូនមានកំហល់ឆ្ងល់ចឹងខ្ញុំបាទពេញជាការដឹកញែកជូនបន្ថែមតិចដើម្បីឲ្យបងប្អូនបានព្រៀបថ្ងៃនេះត្រូវប្រកួតវិលជុំសំខាន់បន្តិចក៏ប៉ុន្តែដោយសារលំខែគាត់រក្សាគីឡូមិនបានបាទដូចថាគាត់លើសគីឡូចឹងគណៈកម្មការសម្រេចឲ្យកីឡាករគៀងសុវណ្ណឌឿនហើយឈ្នះដោយស្វ័យប្រវត្តិទទួលបាន3ពិន្ទុនៅក្នុងដៃប៉ុន្តែធ្វើការជឿមួយគ្នាថ្ងៃនេះក្នុងនាមប្រកួតលក្ខណៈមិត្តភាពអន្តរជាតិមិត្តភាពបាទអញ្ចឹងមិនមែនជាការប្រកួតដណ្ដើមប្រាក់លានឬក៏វិលជុំសកម្មភាពទេគឺជឿសវណ្ណឌឿនគាត់ឈ្នះដោយស្វ័យប្រវត្តិហើយដោយសារលំខែរក្សាគីឡូមិនបានបាទអញ្ចឹងថ្ងៃនេះលើសគីឡូក្តីក៏ត្រូវធ្វើការប្រកួតគ្នាដែរក៏ប៉ុន្តែក្នុងនាមជាការប្រកួតលក្ខណៈមិត្តភាពបាទអញ្ចឹងបងប្អូនជ្រាបជាព័ត៌មានកុំអត់ឆ្ងល់ដែរនេះបងអាស៊ីអាគ្នេយ៍វៃវិលជុំសោះឲ្យលេងស្រាប់តែស្មើបន្ទុបាទតាមពិតទៅដោយការផ្ដល់ព័ត៌មានជាក់លាក់មិនបានច្បាស់ចំណាំក៏សូមធ្វើការវិញ្ញាណគឺបន្ថែមបបិននេះដើម្បីឲ្យបងប្អូនបានជ្រាបបាទគឺរួមសវណ្ណឌឿនឈ្នះដោយស្វ័យប្រវត្តិក៏ប៉ុន្តែការជួបថ្ងៃនេះជាមួយនឹងលំខែគឺជាការប្រកួតលក្ខណៈមិត្តភាពដំណើរដោយសារលើសគីឡូយើងរក្សាគីឡូបានគីឡូ54ហើយយើងមកវាយគីឡូ6អីបាទគឺឲ្យគឺប្រកួតតាមយើងមិនអាចប្រកួតបានទេលើសគីឡូហើយចិត្តតែគីឡូស្មើហើយ
ការប្រគួតចឹងកណាយើងរក្សាកលោអត់បានគឺគេឲ្យចាញ់មកស្វ័យវត្តហើយអ្នកដែលលើកកលោចឹងអ្នកដែលរក្សាកលោបានគឺជាអ្នកឈ្នះហើយជួបគ្រាថ្ងៃនេះដោយបានរៀបគឺចឹងណាលើកកលោមកដល់ក៏វាយដែរក្នុងនេះវាយមិត្តភាពមិនមែនជាការប្រគួតគល់ជិនសំសំបន្ទុបាទអរគុណណាស់ឥឡូវយើងបង្វែរមកមើលជំនួបរវាងកីឡាករមើលមេធាហើយនឹងកាប់តាន់លេងវិញមកបាទជាជំនួបលើកទី1ហើយព្រះរាជក្រុមរបស់ក្រុម60គីឡូក្រាម500ហើយក៏ជាការប្រកួតលើកទី2របស់មើលមេធាដែរដែលមានមុខបាទប្រកួតលក្ខណៈប្រកួតអន្តរជាតិព្រោះថាកន្លងមកនេះគឺធ្លាប់ជួបប្រកួតអន្តរជាតិតែម្លើសទេឥឡូវនេះគឺជាលើកទី2របស់គេព្រោះថាមួយនាំមានតែទៅតាមទីនៃជាជាមេដឹកនាំពីឆ្នាំបណ្ដៃថាគ្រប់ស្បីដែលត្រូវសមាជាអាចនឹងមានវត្តលោកក៏ប្រតិកម្មជាមួយនឹងកលាករបរទេសបាននេះជាទៅមើលការជួបទីមួយសម្រាប់បណ្ដាចាំទីខ្លួននេះអាវ័យជាមួយនេះក៏តែប្រតិកម្មទូបានប្រន់អាវ័យគឺគួរឲ្យស្រឡប់ត្រៀមត្រៀមអាចត្រៀមត្រៀមបះជាមួយនឹងកាប់តាន់លេកកាប់តាន់លេកកំពុងត្រង់ជាកីឡាករដែលមានវ័យ24ឆ្នាំជា Top Fighter គុំមិត្តភាពឯកាប្រកួតនេះនាំមកជូនដោយស្រាបៀរ Gensberg ស្រាបៀរអាលម៉ង់បាទរងវងរសជាតិគុណភាពអាលម៉ង់បាទឈ្មោះស្រាបៀរអាលម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតាស្វាគមន៍ក្រុមជើងក្រោមមកយើងលើកីឡាករមើលនេះជារីវិនតូតាលេតតាឡេតដាក់ទៅលើមើលនេះជាវត្តឯកប្រជិនស្រានឡាយទេមើលនេះជាបន្តទៅដល់ដោលោកតាមមកជើងវិញបាទថាគាត់លោលេងតែមួយនេះវិញឯកវិញហើយថាបាទទៅបាទពុះទឹកនេះវិញយូយូយូត្រាំយកវិញមកបណ្ដាយទៀតមើលនេះជាអាយេកលាហើយកលាគុំការពារចំក្រោមរិទ្ធកម្មការរបស់គូដៃស្ដាំរបស់ខ្លួនរាក់ទៅលើជាទឹករបស់កលាករអាយេមកតែមួយចូលចុះគុំការពាររបស់កលាករមួយនេះលោកមកបឿនតែជាយ៉ាងណាគឺថាយាយសំបែងលោកមកបឿនមកឃើញដល់លោកបងសំរឿនទៅដាក់ចៅសង្កាត់ហើយមកឃើញដល់លោកគូប្រតិចារបាទបដាលគុណស្មៃយើងដែរអាយគួយអែនទៅលើប្រាប់ដល់លេបដល់លេបនៅទីតូទៅបីជាមើលនេះរងឱកាសការដោះដូរជើងវិញយ៉ាងណាក៏ដែរបានលើយ៉ាងណាគូតាញ៉ែសំបីទៀតហើយលោកត្រាំថាឆ្វេងលើកាប់តាន់លេងក៏ត្រាំថាទៅវិញមើលនេះកាប់តាន់លេងលឹកឆ្វេងបាទជើងឆ្វេងបាត់កាប់ចានឡើងប៉ះកែងដៃមកមើលនេះកែងឆ្វេងលឹកឆ្វេងម្ដាយសងវិញចូលដល់ទឹកក្រៅមកទឹកស្មងយូរយូរថាឆ្វេងថាសងទៅវិញគាត់ទឹកស្មងក្រៅលោកត្រាំថាឆ្វេងនៅតែជិះយន្តដើរចូលចេញនេះលោកគាត់ក្រោមកជួយមានលោកស្រាប់សម្លាញ់ចំដង្ហើមគាត់ក្រោមមកជាលោកយោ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 ក្រាប់ដៃព្រៀមបាយយកបន្ទុកបាទលោកក្រាប់ដៃស្ដាំកំពុងស្ដាំរបស់មើលមកជាបាទដៃលោកយ៉ាងណាបាទយកស្បែកលោកសាស្ត្រាចារ្យក៏ព្រមត្រាំទៅកលកំពង់លោកអ្នកមានឱកាសទទួលបាននៅរៀបថ្មីបរិញ្ញាបាទរយគ្រឿងហើយវាយហើយវាយទៀតបដូរកណ្ដាប់ដៃស្ដាំឆ្វេងស្ដាំចូលពេញទៅមុខរបស់មើលវាជាតែម្ដងជំទុំវិញកាត់ក្តិនលេខអាយុស្ដាំរបស់មើលវាជាបច្ចុប្បន្នវិញចាប់ទឹកមកបងប្អូនដែលកំពុងតាមដានជំនាញតាមរយៈកាផ្សាយតតាមកញ្ចក់ព្រឹទ្ធអាស៊ីអាគ្នេយ៍ទីជំនួបមិត្តភាពអន្តរជាតិជើងលើបន្ទាយាលោកយោយោយោទឹកក្រោមប្រាទីស្រាលអឺ
មិនបន្លេះបាទសំទោសគុណរបស់មុនជារឹកចេញតែម្ដងមុនជាអូប្រាប់ខ្លួនជិតគ្រូបាទតាមកម្មាទេកំពុងលេចនៅប្រជាជនចូលបាទដើរចូលមកចឹងយ៉ាងណាបាទពីការពមៀនទៅលើកឡាកោមុនជាដល់ប្រើជូនបាទចូលមកខាងបរបស់កឡាកោកំពុងលេចលោកជាវិញមកជើងមុនជាលុបវិញលុបទៅក្រោមបាយឆ្វេងបាយឆ្វេងចាក់មកយើងបាទចូលបោះតំបន់ហាងគាត់វិញនៅបណ្ដាអត់អីទេមើលទៅបាយឆ្វេងលោកឆ្វេងថាឆ្វេងសងវិញចាប់ដើមហើយបន្តកម្លាំងបាទបុកផ្ដាយចូលតំបន់លោកឆ្វេងថាច្បាស់ដែរចូលពេញពេញតែម្ដងកណ្ដាប់ដៃរបស់ឡាកោមើលទៅជាតំដងថែមតែមិនគិតលេចនៅទីយើងចូលយើងមើលទៅជាមិនមានដោះដូរជំនបាននៅក្នុងទៀតតំដងថែមជំនុំតំដងកាប់តាំងលេខនៅកណ្ដាលចូលទូ3កា3លឹកបាទរបស់កណ្ដាលកោមើលមានជាទឹកយ៉ាងណាក្ដីដែលយូរធ្វើឲ្យមួយទៀតមើលបំពិតបាទបំពិតគ្នាចាសតាមតាមមើលសកម្មភាពកាប់យើងបងប្អូននៅទីនេះកណ្ដាលដៃស្ដាំរបស់កណ្ដាលកោមើលមានជាវាយចូលគោដៅទៀតហើយគាត់តែមានចាប់ជើងចាប់ជើងចាប់ជើងចូលបាទអញ្ញាកណ្ដាលមិនមានចូលចាំងបថយកណ្ដាលមិនមិនទេកាប់តាំងលេខក៏បំរុងនឹងបោះដូរហើយរកកែបោបងប្អូនដល់ដល់កែងបោរបស់ហើយលោកកាប់ចានកំពុងតែចូលទៅស្កាត់ទីតបកំពុងស្មងកំពុងតែជាមានកំពុងរបស់មើលមេជាលេខបាទដូរកណ្ដាប់ដៃសំខាន់មួយខ្លាំងខ្លងនេះមួយមកហើយលោកជួយថែមគាត់ក្រោមគឺសងវិញចាប់តែលេខហើយជួយកំពុងទៅមុខចូលទៀតណែវៃត្រាំខៅឆ្វេងត្រាំកងវិញអូពេញតែមុខកណ្ដាប់ដៃណែគោម្នាក់ដៃចាប់ត្រាំហើយទម្ងន់ដៃទម្ងន់វៃសំដៅដល់គ្រូមុនជាវៃបាទបោះខ្លួនតាមលក្ខណៈបច្ចេកទេសបាទមានឱកាសចូលអត់ឱកាសថយបាទជូនតាមគ្រូផងចាក់ជើងខៅឆ្វេងមួយអង្ការទូលភពរាណតាមដានដែរបាទអូហូចាក់ទី2អន្តរជាតិ Games World Top Fighter គុំមិត្តភាពអន្តរជាតិទី2ដែលជាគូចុងក្រោយទឹកទី3បន្តទស្សនាទឹកទី3គុំមិត្តភាពអន្តរជាតិមកគូក្រុមមើលមកជាមកគូជាកាត់តាំងលេខវិញខ្ញុំទឹកក្រោមសងកត់តំលេបនៅមុនចូលខែជួយម្ដាយណាយកពុទ្ធវិជាពេញបឹកបើកលើកណាកោមើលមេជាវិជាទឹកក្រោមមកយើងសងវិញតែកត់តំលេបនៅតែព្យាយាមចូលចាំកណ្ដាប់ដៃមួយទីដោះដូរជួយត្រាំបាទទុនទុនទៅលើកណាកោមើលមេជាទីក្នុងត្រាំរងចាប់ជើងជាប់ហើយរុញណែអត់មានអីប្លែកមានតែក្បាច់ម្ដងរុញនេះបាទទឹកទៅនឹងបារិញពុះកែងមួយលើកណាកោមើលមេជាអូមេជាចូលកែងបាទស្ដាំចូលទៅដៃហើយកណ្ដាប់ដៃកែងមកមួយទៀតហើយទៅចូលដល់កោកែងរៀងខ្លួនចាប់ប្រាមហើយត្រូវលំជារៀងខ្លួនអត់កាប់ចានចាប់ជើងទុកជើងក្រោមបាត់ហើយមួយទៀតមើលមេជាមកមួយទៀតមួយទៀតអូមេជាមើលមេជាកុំតែលេពុះកែងត្រាំកែងអត់ជុំគុំថែមមួយជុំទៀតលោកអាចារ្យដាក់ព្រោះថាញ៉ៃបបាយចាប់ដើមរៀងខ្លួនហើយរៀងខ្លួនហើយបណ្ដាប់ដៃកែងខ្លួនបាក់បាយហើយកុំបាយតែបាយបោមិនថាកីឡាករកាប់ទិនលេខមិនថាមើលមេជាទេហើយតែបាយបោមើលតែគ្រាវាជើងចោលកណ្ដាប់ដៃឆ្វេងស្ដាំវៃសម្ដៅទៅមុខរបស់កីឡាករកាប់ទិនលេខនៅវិញចូលប្រាកណ្ដាប់ដៃស្ដាំវៃសងវៃស្ដាំចងទៅវិញអត់ពីកោរស្រាច់បាយពុយវត្តហើយមកជួយយកកណ្ដាមុខខៅឆ្វេងម្ដាយសងទៅវិញហើយតែគឺយើងតាយកចឹងកាត់ទិនលេខយូរយូរទុកក្រោមមុខស្មងមេជាយ៉ាងម៉េចហើយបៃលែងចង់ចេញឬក៏យ៉ាងម៉េចទុកឱកាសយកឆ្វេងទុកស្ដាំសងវិញអូបាទប្រាប់ហើយប៉ះជើងទុកបាទជាប់គ្រាទៅបញ្ញាអង្គុលេងគាត់ពីជើងអត់ទៅនៅចូលថែមជើងចាប់ជើងជប់ទុកក្រោមជើងសងបណ្ដាប់ដៃទុកក្រោមថែមកលាំងនៅតារាចូលមេជានៅជើងទុកក្រោមមកបុកស្មងថែមមកជើងទៀតលើកគឺបាំងបាទកងស្មងបាទស្ដាប់ឆ្វេងបៃព្រើមើលមេជាគាត់ថែមអាយ៉ាចូលក្លាក់ជើងចង់
មិនជគុំយ៉ាងម៉េចជគុំឆ្វេងរបស់មើលទៅជាថាតែចាប់ជើងប្រែទៅវិញគាត់ក្រោមមកស្មងរៀងខ្លួនអូយរៀងតាំងចែលតាំងចែលហើយមើលវាបែរជាឈឺស្មងតាមមួយទីថាស្ដាប់ម្នាក់ម្ដាយវិញញ៉ៃធំនៅតែចូលទឹកឆ្វេងលើកាប់តាំងលេងកាប់តាំងលេងញួរមកជាកាប់តាំងលេងលើលោកស្ដាប់ចូលទឹកមិនមើលវាកាប់តាំងលេងបាត់គាត់សំដៅកន្លែងចាស់រៀងតាំងចែលហើយបាទរៀងញោចញោចហើយមើលវាកាប់តាំងលេងដាក់ចូលមកគូគេបាច់ឆ្មក់បាទញ៉ៃធំកណ្ដាប់ដៃឆ្វេងរបស់គេហើយឆ្វេងម្ដាយសងចាប់ទឹកទេបាយដល់លើឡើងថ្ងៃយថាយើងទី4មកដល់គុំមិនទៅអានតែចិត្តទី2ដែរគូចុងក្រោយទៅណាទឹកទី4តែម្ដងបុរៈមកយើងស្វាគមន៍លើក្រោយមកនៅនេះទៀតតែមកយើងទៀតយើងក៏សងវិញមកយើងគាត់ទឹកទឹកស្មងគាត់សងផាច់ទៅផាច់មកគាត់ឆ្វេងអើតាចូលខោឆ្វេងម្ដាយទៀតមើលមេគាចាប់តាំងលេងតាចូលខោឆ្វេងຕົកឆ្នាំថែមមើលមេគាទៅក្រៅឆ្នាំដែរតាចូលអត់ចាំខ្លួនដែរក៏ឆ្វេងថែមតាឆ្នាំដោះទៅឆ្នាំនេះខ្លួនខោឆ្វេងຕົកឆ្នាំຕົកឆ្វេងតងណាហើយដល់ចាប់តាំងលេងຕົកសងកណ្ដាប់ដៃបៃប្រូទៀតមើលមេគាពួតដៃជូនក៏ថែមចាប់តាំងលេងខោឆ្វេងឆ្នាំຕົកឆ្នាំសងវិញគាត់ទៅហើយគាត់ទៀតអូយអូយដៃក្តាប់ទឹកលើទៅមុខរបស់ខ្លះគាត់កាប់ចិនលេសយកយ៉ាងក្តាលបាទធ្វើការញ៉ៃបំផែងហើយក៏ជាយាមញាក់លួចមកញាក់ទៅទីនេះបាទប្រមានឲ្យស្ដាប់ពីណាយ៉ាងក្តាលស្រ័យតែឈប់ត្រូវតែឈប់មិនអាចបន្តការវិវាទបានទៀតទេលោកប្រាជ្ញាការញាក់ពីលោកយ៉ាងក្តាលដោយការធ្វើត្រូវលើសង្វៀនហើយស្ដាប់ហើយក៏ខៃព្រៃពីដៃគាត់ក្រោមទឹកស្មងឯកដាចូលទឹកថែមហើយឆ្វេងអូអូយពេញម្ដាយបានចូលក្រោមមុខល្អណាស់កណ្ដាប់ដៃក្រោមរបស់កឡាករមើលទៅជាចាប់តលេតមិនអាចអត់ប្រពន្ធចិត្តទេនៅទឹកជំដៅចូលរកកាសការបៃសវិញចាប់តលេតមើលទៅជានៅតែមានឱកាសការប្រូកណ្ដាប់ដៃឲ្យកែក្រោមរបស់ខ្លួនទឹកក្រោមហើយឆ្វេងទឹកក្រោមកែឆ្វេងរុលមកលើទឹកមុខរបស់កឡាករចាប់តលេតជំពងក្រោមកាប់តលេតជំពងឆ្វេងមើលទៅជាស្រាលបាទអេតាច់រួមរួមពេលបានបាទជីកទុកក្រោមរបស់លោកយ៉ាងក្តាលលោកគ្រូកាយ៉ៃកំបែកតលែកទៅបាយទៅយ៉ាងណាក៏នៅតែជាយ៉ាងណាចូលដែរកណ្ដាប់ដៃមួយទីបដូកែងផងវិញជួយចូលលោកយ៉ាងក្តាលបាទរុញយ៉ៃកំបែកជើងព្រាមបាទក្រោមអូអូយកាយក្រោមអោចាក់ជើងបាទយឺឡើងក៏ប៉ុន្តែយឺទាំងរំបានហើយក៏មានឱកាសការប្រាក់កែបៃតូមកលើកណ្ដាប់មើលវិញទៅក្រោមមួយសងបៃស្ដាប់ទៅក្រោមសងគាត់អាមេតែហាក់បីដូចជាដឹងមិនស្អាតមើលវិញបាទគាត់ដំបុកជ្រាជើងក្រោមគាត់ឲ្យឥឡូវនេះក៏ពុំដឹកស្មារតីកាត់តាំងលេខគឺអាចមិនអាចទេព្រោះវាពួលបាទចុកអ៊ូលណែនអរ៉ាណាញ់ខារ៉ាប់បោកបាត់បាត់ហើយបាទជើងនេះបាទបាក់បាទជើងទាំងពីររបស់កឡាករកាត់តលេតជើងជើងអូស្គីជួយឲ្យទៅបាត់ចុកអ៊ូលអ៊ូលបាទគេជួយទៅលើតាពីអាចារ្យកណ្ដាលបាទគ្រូប៉ែបាត់មកដល់គ្រូបណ្ដោះបាទយើងរួចទៅជួយតាគ្នាម្ដងអេកន្លែងហ្នឹងហើយដែលគាត់តែងតែជំរាបជូនថាចំណោះពីបាទជំរាបមកបាទព្រោះលើនេះមានមកកន្លែងបាទលើតំបន់បាទព្រោះឆ្នាបាទតែថាគាត់ចំចុកយកតែម្ដងយើងមើលបាទជាដាក់គ្រូជួយស្រាប់មកគេទៅតែអូបាទអត់ទេមកជើងនេះមិនស្រាលទេបាទពុកម៉ែបងប្អូនយើងមើលទាត់បាទសម្ដៅគោដៅដូចគ្នាក៏ប៉ុន្តែទម្ងន់ជើងរបស់មើលនេះគ្នាបាទធ្ងន់ជាងចឹងធ្វើឲ្យកីឡាករកាប់តាន់លេតអត់បោះអង្កាក់នៅការប្រកួតទី4បាទអបអរសាទរមើលនេះគ្នាបាទដែលជួបបានល្អនៅក្នុងការប្រកួតទី4នេះ
what change you are in Captain Lex but mom got her from God good but I'm a best bud ខ្ញុំមកមើលមិញទៀតខ្ញុំមកមើលទៀតនៅក្នុងទៀតអមមិញទៀតឈ្នះបុរកាប់តលេកដៃកាប់តលេកបោះបង់ចោលការប្រកួតនៅក្នុង